ចាឥឡូវយើងមើលតទៀតប្រតិបត្តិទំព័រទី72បងណាប្រតិបត្តិទំព័រទី72លេខទូរស័ព្ទប្រាសពថ្ងៃមាន9តុងយើងជ្រើសរើសយកក្រុមហ៊ុនសាខាមួយចំចាលេខ9តុងបក97វា7តុងណាចាបើប្រើលេខ019យើងដឹងថាលេខទូរស័ព្ទរបស់យើងវាអាចមានលេខដដែលលេខ001 02ឬក៏03លេខការ៉េគេចង់បានទៀតនិយាយចាំអញ្ចឹងណាចាប្រើលេខ019ក្នុងការបង្កើតចំនួន SIM cardសិមការ្ដដែលយើងពេញយកមកសម្រាប់ប្រើណាចូលរកចំនួនសិមការ្ដដែលក្រុមហ៊ុនអាចបង្កើតបានប្រើលេខពី019ហើយលេខសិមការ្ដនោះគឺប្រើលេខ6ខ្ទង់ខ្ញុំឧទាហរណ៍ថាក្បាល012សាខាគឺ012ប៉ុន្តែលេខខាងចុងនោះគឺ6ខ្ទង់2 3 4 5 6ឃើញណា1 2 3 4 5 6អាក្បាលនេះយើងអត់គិតទេយើងគិតតែចំនួនលេខក្រោយមកថា012គិតថាក្បាល012មួយតើគេអាចបង្កើត SIM card បានប្រមាណដែលមានក្បាល012ចាឬក៏077ចាឬក៏077ដូចគ្នាអញ្ចឹងអញ្ចឹងខ្ញុំនិយាយថា012មួយបានហើយចាហេតុអីបានជាគេបង្កើតទៅជា077 078 071 0អីចឹងណាហោហែចាហេតុអីអញ្ចឹងលេខដែលយើងអាចយកមកប្រើបាននៅកន្លែងនេះយើងអាចប្រើពីលេខ0ដល់9ដាក់លេខណាក៏បានដែរយល់ទេដាក់លេខណាក៏បានដែរអញ្ចឹងនៅកន្លែងហ្នឹងវាស្មើនឹង9ជំរឹងអាចដាក់លេខ1ក៏បានដាក់លេខ2ក៏បានលេខ0ក៏បានអញ្ចឹងពី0ដល់9វាមាន10លេខចាវាមាន10លេខអញ្ចឹងវាស្មើនឹង10ជំរឹង1ដល់9 9លេខថែម0មួយទៀត10ជំរឹងនៅលេខ2មកថាឡើងបើសិននៅលេខទូរស័ព្ទរបស់យើងលេខ7យ៉ាងនៅកន្លែងនេះក៏អាចមានលេខ7ឡើងវិញដែរចានេះគេហៅថាចម្លាស់ច្រំដែរបងណាអញ្ចឹងកន្លែងហ្នឹងប្រើពី0ដល់9ទៀតមាន10ជម្រើសអានេះប្រើពី0ដល់9ទៀតមាន10ជម្រើសអានេះប្រើពី0ដល់9ទៀតមាន10ជម្រើសបងណាចាអានេះប្រើពី0ដល់9ទៀតមាន10 0ដល់9ទៀតមាន10ជម្រើសអញ្ចឹងយើងប្រើតាមគោលការណ៍ផលគុណឬក៏ជាចម្លាស់ច្រំដែរអញ្ចឹងចំណាក់ថាតាមគោលការណ៍ផលគុណគឺតប4និងតប8 4 5 6ឃើញណាតប4និង10 4និង10ជាមួយ6ដងមកគឺវាស្មើនឹង10 សេគុណ6 10 0 0ចាប៉ណ្ណឹងស៊ីមការ្ដឬតាមចំឡាស់ច្រំដែរ10ធាតចំនួន6ដងចំឡាស់ច្រំដែរ6ដងនៃ10ធាតគឺតប សេគុណ 6 ដែលស្មើនឹង 0.6 មកអញ្ចឹងចំនួនស៊ីមការ្ដដែលគេអាចបង្កើតបានគឺរាយ10 100 000 10000សាលីន1លានស៊ីមការ្ដក្បាល012មួយវាមាន1លានស៊ីមនៅពេលដែលគេលក់អស់គេនឹងបង្កើតតែថ្មីមកទៀតតើណាចាហ្នឹងជាមូលហេតុដែលគេបង្កើតក្បាលប្លែកៗមក